្នកខែសកលចែកតបស្មារតីរឿងទទួលដោយបច្ចេកទេសរបស់គេចំនួន25ដងគុណតម្រូវជាមួយនឹងកីឡាករថៃទទួលអ្នកពុទ្ធហើយនឹងមានការរៀបចំនេះគ្រូកែគឺលោកអាចារ្យរបស់គោព្រៃគុណស្មារលោកលោកស្រីកញ្ញាសូមគម្រេចតែបាយបាយផ្លឹងដល់កីឡាករបងជើងប្រហោនេះព្រះរាជាចាកម្ពុជាអ្នកលើកជើងចាក់ព្រៃបៃគុណសុខទៅគោលគឺមានជំនង14ឆ្នាំគោលម៉ាច់75គីឡូក្រាម72គីឡូក្រាមគឺនេះគឺត្រូវទៅតាមជំនង60គីឡូនេះតែកំណាំចាក់ទៅខោទីគោលគឺដល់បច្ចេកទេសរបស់គេជំនង72ដងលោកស្រីទេវីយ៉ាសូមគម្រេចតាមដៃដល់កីឡាករគោលគឺមកពីព្រះរាជាចាក់ថៃបញ្ចាំខ្សែក្រវ៉ាត់ស៊ីសែតែកត់ស្មានទៅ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 បងប្អូនពីមកពីប្រទេសថៃមកចាក់ខ្សែក្រវ៉ាត់ស៊ីសែបានជិះចាំមើលថាលទ្ធផល3ដប់នេះកីឡាករណាដែលធ្វើបានល្អជាងអាចឆ្លងផុត3ដប់នេះក៏មួយដងអរគុណដល់ជាពលរដ្ឋមានតម្រូវឆ្នាំទៅទៅឆ្លងតាមក្រុមសម្បត្តិអញ្ចឹងបងប្អូនជាតែជួបជុំគ្នានឹងគ្រីស្ទាល់ឬយើងតាមគ្នាថាបាទមានកម្មវិធីទៅធម្មជាតិរបស់អាចារ្យខេមបុរីនេះសាស្ត្រក្នុងកម្មវិធីនេះអស់ហើយធម្មតាជាពិសេសក៏សូមអរគុណសម្រាប់ការជួយជ្រោមរបស់បងប្អូនទីសិក្ខាកាគូរីបាន 20K ទេបងប្អូនណាឥឡូវនេះបាន 12K ជាងហើយអរគុណសម្រាប់ការស្វាគមន៍ក្រុមផ្សេងៗដោយអ្នកទេ